វាមិនមែនអត់តបតយើងជាមនុស្សខ្សោយទេអូន ហើយមិនមែនតបតយើងជាមនុស្សចាញ់ទេណា ចាំពាក្យហ្នឹងទុក។ អ្នកទាំងអស់គ្នាច្រើនតែយល់ថា បើអញមិនតបតគេថាអញអន់ មែនអត់? បើអញមិនតបតគេថាអញខ្សោយ មែនអត់? ចោលយើងអត់ឆ្លោះមួយពន្ធយើង យើងខ្លាំងហើយ យើងមានខ្សោយណា ស្អែកឡើងអោបនេះវិញ យប់ឡើងអោប អានេះឆ្លោះគ្នានេះ លោកគ្រូពងពងពងនិយាយហ្នឹង សួរអ្នកដែលឆ្លោះគ្នានេះ ឆ្លោះពីថ្ងៃយប់ឡើងអោបហើយ ទ្រាំបានបានឬ? អ្នកឯងចង់ការមួយទៀត អ្នកឯងតការមួយទៀត លេងមួយទៀត អ្នកគិតកូនអ្នកឯង កូនយើងមានកំហុសអី យើងនឹងអ៊ូលដល់កទាំងអស់គ្នាថា កូនមានកំហុសអី ហេតុអីកើតឡើង យើងពីរនាក់ធ្វើឲ្យគេមានកម្មនេះ កម្មពីដោយសារអី? ដោយសារយើង មែនអត់? ព្រោះយើងលេងលះគ្នា។